ចូលដល់ចំណុចសំខាន់គឺទួលនីតិនិងមុខងារនិងអំណាចរបស់រដ្ឋបាលឃុំសង្កាត់មាត្រា41នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ចែងថារដ្ឋបាលឃុំសង្កាត់មានតួនាទីជំរុញនិងគាំពារអភិបាលកិច្ចល្អដោយចាត់ចែងប្រើប្រាស់ធនធាននានាដែលមានប្រកបដោយចីរភាពសម្រាប់បំពេញសេចក្តីត្រូវការជាមូលដ្ឋានក្នុងឃុំសង្កាត់របស់ខ្លួនបម្រើផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋនិងគោរពផលប្រយោជន៍ជាតិស្របតាមគោលនយោបាយទូទៅរបស់រដ្ឋផ្អែកតាមបទបញ្ញត្តិក្នុងច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានផ្ទេរឲ្យនៅតួនាទីមុខងារនិងអំណាចមួយចំនួនសម្រាប់បម្រើប្រជាពលរដ្ឋនិងការអភិវឌ្ឍនៅក្នុងមូលដ្ឋានរបស់ខ្លួនអំណាចរបស់រដ្ឋបាលឃុំសង្កាត់រដ្ឋបាលឃុំសង្កាត់ត្រូវដឹកនាំគ្រប់គ្រងដោយក្រុមប្រឹក្សាឃុំសង្កាត់រដ្ឋបាលឃុំសង្កាត់មានអំណាចបញ្ញត្តិនិងអំណាចប្រតិបត្តិអំណាចបញ្ញត្តិរបស់ឃុំសង្កាត់ត្រូវធ្វើឡើងតាមរយៈដីកាឃុំសង្កាត់តាមការសម្រេចរបស់ក្រុមប្រឹក្សាឃុំសង្កាត់ហើយត្រូវចុះហត្ថលេខាដោយមេឃុំចៅសង្កាត់សម្រាប់គ្រប់គ្រងកិច្ចការនានាក្នុងក្របខ័ណ្ឌតួនាទីមុខងារនិងអំណាចរបស់ខ្លួនដែលច្បាប់បានប្រគល់ឲ្យដីកាឃុំសង្កាត់មានប្រសិទ្ធភាពអនុវត្តតែនៅក្នុងរង្វង់ដែនដីរបស់ខ្លួនប៉ុណ្ណោះដីកាឃុំសង្កាត់មិនត្រូវផ្ទុយនឹងសន្ធិសញ្ញាអនុសញ្ញាអន្តរជាតិដែលព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់ស្មារតីរដ្ឋធម្មនុញ្ញច្បាប់ព្រះរាជក្រឹត្យអនុក្រឹត្យប្រកាសនិងលិខិតបទដ្ឋានពាក់ព័ន្ធឡើយបើដីកាណាមួយដែលផ្ទុយនឹងលិខិតបទដ្ឋានគតិយុត្តខាងលើនេះដីកានោះនឹងត្រូវបានចាត់ទុកជាមោឃៈដាច់ខាតអំណាចប្រណិប័តរបស់ឃុំសង្កាត់មានន័យថារដ្ឋបាលឃុំសង្កាត់មានសិទ្ធិអនុវត្តសេចក្តីសម្រេចរបស់ខ្លួននៅក្នុងក្របខ័ណ្ឌតួនាទីមុខងារនិងអំណាចរបស់ខ្លួនដែលច្បាប់បានប្រគល់ឲ្យអំណាចប្រណិប័តនេះត្រូវបានធ្វើប្រតិភូកម្មឲ្យទៅមេឃុំចៅសង្កាត់ជាអ្នកអនុវត្តក្នុងនាមក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនតួនាទីនិងមុខងាររបស់រដ្ឋបាលឃុំសង្កាត់រដ្ឋបាលឃុំសង្កាត់មានតួនាទីពីរប្រភេទគឺតួនាទីទី1តួនាទីបម្រើកិច្ចការមូលដ្ឋានសម្រាប់បម្រើផលប្រយោជន៍ឃុំសង្កាត់និងប្រជាពលរដ្ឋក្នុងឃុំសង្កាត់របស់ខ្លួនទី2តួនាទីជាភ្នាក់ងារតំណាងឲ្យរដ្ឋក្រោមការចាត់តាំងឬការប្រគល់អំណាចរបស់អាជ្ញាធររដ្ឋក្នុងតួនាទីបម្រើកិច្ចការមូលដ្ឋានរដ្ឋបាលឃុំសង្កាត់មានភារកិច្ចដូចជាធានារក្សាសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈរៀបចំចាត់ចែងសេវាសាធារណៈចាំបាច់និងមើលការខុសត្រូវឲ្យកិច្ចការទាំងនោះដំណើរការបានល្អលើកទឹកចិត្តឲ្យមានការបង្កើតផាសុកភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋជំរុញកិច្ចអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋការពារថែរក្សាបរិស្ថានធនធានធម្មជាតិវប្បធម៌បេតិកភណ្ឌជាតិសម្របសម្រួលទស្សនៈរបស់ប្រជាពលរដ្ឋដើម្បីឲ្យមានការយោគយល់អធ្យាស្រ័យទៅវិញទៅមកបំពេញកិច្ចការជាទូទៅដើម្បីឆ្លើយតបសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋក្នុងតួនាទីជាភ្នាក់ងារតំណាងឲ្យរដ្ឋបាលឃុំសង្កាត់មានភារកិច្ចអនុវត្តទៅតាមច្បាប់ព្រះរាជក្រឹត្យអនុក្រឹត្យប្រកាសនិងលិខិតបទដ្ឋានពាក់ព័ន្ធក្នុងករណីនេះអាជ្ញាធររដ្ឋអាចធ្វើប្រតិភូកម្មអំណាចដល់ឃុំសង្កាត់ដែលភ្ជាប់ជាមួយនៅការបង្កើនសមត្ថភាពនិងគ្រប់គ្រងមធ្យោបាយសម្ភារៈថវិកាសម្រាប់អនុវត្តឧទាហរណ៍ដូចជា
ការចុះបញ្ជីអត្រានុកូលដ្ឋាននិងការចុះឈ្មោះអ្នកបោះឆ្នោតនៅក្នុងឃុំសង្កាត់ជាដើមដែននៃអំណាចរដ្ឋបាលឃុំសង្កាត់អាចធ្វើសកម្មភាពបានតែនៅក្នុងក្របខ័ណ្ឌអំណាចតួនាទីនិងមុខងារដែលច្បាប់បានប្រគល់ឲ្យប៉ុណ្ណោះនេះមានន័យថារដ្ឋបាលឃុំសង្កាត់មិនអាចធ្វើសកម្មភាពណាមួយដែលផ្ទុយនឹងគោលការណ៍និងបទបញ្ញត្តិដែលបានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញច្បាប់រាជក្រឹត្យអនុក្រឹត្យប្រកាសនិងលិខិតបទដ្ឋាននានាឡើយរដ្ឋបាលឃុំសង្កាត់គ្មានអំណាចសម្រាប់លើវិស័យព្រៃឈើប្រៃសណីនិងទូរគមនាគមន៍ការពារជាតិសន្តិសុខជាតិរូបិយវត្ថុនយោបាយក្រៅប្រទេសគោលនយោបាយសារពើពន្ធនិងវិស័យផ្សេងទៀតដែលមានចែងក្នុងច្បាប់លិខិតបទដ្ឋានពាក់ព័ន្ធនឹងរចនាសម្ព័ន្ធនៃរដ្ឋបាលឃុំសង្កាត់រដ្ឋបាលឃុំសង្កាត់នីមួយៗត្រូវមានរចនាសម្ព័ន្ធជាក់លាក់របស់ខ្លួនដោយផ្អែកតាមបទបញ្ញត្តិដែលមានចែងក្នុងច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់មានសមាជិក5 7 9ឬ11នាក់ផ្អែកតាមភូមិសាស្ត្រនិងចំនួនប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងឃុំសង្កាត់ចំនួនជាក់ស្ដែងនៃសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ត្រូវកំណត់ដោយអនុក្រឹត្យក្រុមប្រឹក្សាឃុំសង្កាត់នីមួយៗត្រូវមានប្រធានមួយរូបដែលហៅថាប្រធានក្រុមប្រឹក្សាឃុំសង្កាត់ប្រធានក្រុមប្រឹក្សាឃុំសង្កាត់គឺជាមេឃុំចៅសង្កាត់ឃុំសង្កាត់នីមួយៗមានមេឃុំចៅសង្កាត់ម្នាក់ស្ត្រីនិងបុរសអាចត្រូវបានជ្រើសរើសឲ្យធ្វើជាមេឃុំចៅសង្កាត់ដោយផ្អែកតាមលទ្ធផលនៃការបោះឆ្នោតមេឃុំចៅសង្កាត់មានជំនួយការ2រូបគឺជំទប់ទី1ឬចៅសង្កាត់រងទី1និងជំទប់ទី2ឬចៅសង្កាត់រងទី2ក្រុមប្រឹក្សាឃុំសង្កាត់នីមួយៗត្រូវរៀបចំជ្រើសរើសឲ្យមានមេភូមិម្នាក់សម្រាប់ភូមិនីមួយៗក្នុងឃុំសង្កាត់របស់ខ្លួនដោយអនុវត្តសេចក្តីណែនាំលេខ004 សននចុះថ្ងៃទី17ខែមិនិនាឆ្នាំ2006របស់ក្រសួងមហាផ្ទៃស្តីពីបែបបទនីតិវិធីនៃការជ្រើសរើសមេភូមិការចូលកាន់តំណែងការផ្លាស់ប្ដូរមេភូមិការតែងតាំងជំនួយការមេភូមិនិងតួនាទីភារកិច្ចរបៀបរបបធ្វើការងាររបស់ភូមិមេភូមិគឺជាតំណាងឲ្យប្រជាពលរដ្ឋទាំងអស់នៅក្នុងភូមិនិងជាខ្សែរយៈចម្បងសម្រាប់តភ្ជាប់ទំនាក់ទំនងរវាងភូមិនិងក្រុមប្រឹក្សាឃុំសង្កាត់មេភូមិត្រូវមានជំនួយការរបស់ខ្លួន2រូបម្នាក់ជាអនុប្រធានភូមិនិងម្នាក់ទៀតជាសមាជិកភូមិមេឃុំចៅសង្កាត់អាចចាត់តាំងបង្កើតគណៈកម្មាធិការនានាបានតាមការចាំបាច់គណៈកម្មាធិការនីមួយៗមានសមាជិកយ៉ាងតិច3នាក់ដើម្បីផ្ដល់យោបល់និងជួយការងារដល់ក្រុមប្រឹក្សាឃុំសង្កាត់និងមេឃុំចៅសង្កាត់អំពីបញ្ហាជាក់លាក់ណាមួយគណៈកម្មាធិការនេះអាចយកសមាជិកណាម្នាក់ក្នុងក្រុមប្រឹក្សាឃុំសង្កាត់ឲ្យធ្វើជាប្រធានក៏បានឬអាចយកប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតណាម្នាក់ក្នុងឃុំសង្កាត់របស់ខ្លួនក្រៅពីសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឲ្យធ្វើជាប្រធានក៏បានឃុំសង្កាត់នីមួយៗមានស្មៀនមួយរូបដែលត្រូវបានតែងតាំងនិងបម្រើការងារនៅក្នុងក្របខ័ណ្ឌរដ្ឋបាលក្រសួងមហាផ្ទៃស្មៀនឃុំសង្កាត់ទទួលខុសត្រូវចំពោះក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងការបំពេញមុខងាររបស់ខ្លួនស្មៀនឃុំសង្កាត់ត្រូវតែអព្យាក្រឹតមិនលំអៀងហើយ
ត្រូវប្រកាន់អេរយាប័តឲ្យបានស្មើគ្នាចំពោះប្រជាពលរដ្ឋទាំងអស់នៅក្នុងឃុំសង្កាត់សមាជិកក្រុមប្រឹក្សាគ្រប់រូបដោយមិនប្រកាន់និន្នាការនយោបាយនិងចំពោះគណៈកម្មាធិការនានាតួនាទីនិងការទទួលខុសត្រូវរបស់ក្រុមប្រឹក្សាឃុំសង្កាត់និងបុគ្គលិករបស់ក្រុមប្រឹក្សាឃុំសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់កើតឡើងពីការបោះឆ្នោតដោយផ្ទាល់ពីប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំសង្កាត់សម័យនិងមានស្វ័យភាពក្នុងការដឹកនាំនិងគ្រប់គ្រងការងារអភិវឌ្ឍមូលដ្ឋានតែក្រុមប្រឹក្សាឃុំសង្កាត់ជាផ្នែកមួយនៃអំណាចនីតិប្រតិបត្តិរបស់រដ្ឋដែលមានន័យថាក្រុមប្រឹក្សាឃុំសង្កាត់ត្រូវអនុវត្តតាមរដ្ឋធម្មនុញ្ញច្បាប់គោលនយោបាយរបស់រាជរដ្ឋាភិបាលនិងលិខិតបទដ្ឋានជាធរមាន